ខ្មែរគ្មានកំណើតដោយបង់ឡាដេសទេវិស័យសង្គមបង់ឡាដេសវាខុសគ្នាពីវិស័យសង្គមខ្មែរខ្មែរគ្មានទេអបតកម្មដោយបង់ឡាដេសហ្នឹងអត់មានទេពីព្រោះអ្វីពីព្រោះសេចក្តីក្តៅកាហាយនៅស្រុកខ្មែរខ្មែរគឺជាជាតិសាសន៍មួយដែលគេជន់រហូតដល់បាក់ស្បាតហើយខ្មែរជាមនុស្សម្នាក់បានប៉ិនកូនដៃចេះស៊ីប៉ិនកូនដៃបានប៉ិនកពួនដៃចេះស៊ីប៉ិនភុនដៃបានប៉ិនផ្លូវចេះស៊ីប៉ិនផ្លូវហើយចូលមកឆាវអញ្ចឹងត្រូវថ្មោងអញ្ចឹងទៅអោនក្បាលហើយខ្ញុំជាខ្មែរខ្ញុំស្គាល់ចារិកខ្មែរហើយខ្ញុំឃើញប្រវត្តិខ្មែរខ្មែរត្រូវបានគេបោកពី93មកគេបោកឡើងខ្មែរឡើងគេបោកឡើងបាក់ស្បាតទៅហើយអញ្ចឹងអារឿងគំរាមពីនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតឬក៏ហ៊ុនសែនអីគាត់គំរាមគាត់នៅគំរាមអញ្ចឹងទេប៉ុន្តែវាគ្មានខ្មែរណាទៅធ្វើអីទៀតទេអាចុងក្រោយ2013ហ្នឹងអាហ្នឹងកាកសំណល់ចុងក្រោយហើយពីព្រោះពួកអាគណៈបកប្រឆាំងហ្នឹងវាសុទ្ធតែជាមនុស្សដែលគ្មានគោលការណ៍អញ្ចឹងហើយបានក្រោយ2013ទៅហ្នឹងវាអលាយអស់ទៅណាចំណែកនៅក្នុងគណៈបកប្រជាជនវិញពួក CPP ហ្នឹងវារអ៊ូវាទៅតាមវាច្នៃហ្នឹងមែនប៉ុន្តែឲ្យវាទៅតតាំងច្បាំងរាំងជលងើបអីមិនងើបទេអាវាមិនងើបទេពីព្រោះវាពួកអាអ្នកដែលច្នៃអស់ហ្នឹងសឹកតែពួកវាយក្បាលគេយកស៊ីណានៅក្នុងគណៈបកប្រជាជនហ្នឹងណាដូចខ្ញុំនិយាយហើយនិយាយទៀតអារឿងបោះត្រាក់បោះខិតតបាន់បោះអីហ្នឹងមកពីពួកអស់ហ្នឹងវាដាច់លៀបរបស់វាតែវាមិនមែនជាមនុស្សល្អគេហៅថាthe argument among the evils doers ឬក៏គេហៅថា the argument among the two devils ប្រែមកថាវាជាការចែកគ្នារៀងពួកអាខូចទាំងពីរចោលវាឆ្លោះគ្នាទេអាមួយត្រូវអាមួយកាត់មុខកាត់មាត់អញ្ចឹងគឺគ្មានស្អីដែលវាកើតឡើងដោយបង្ឡាដេសទេអត់មានទេឬអត់មានទេអត់មានទេនៅស្រុកខ្មែរអត់មានទេហើយដោយនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតគាត់គម្រាមអីហើយគាត់ឲ្យគិតដោយបង្ឡាដេសអីមែនទេវាទៅមិនរួចទេហើយរឿងលោកហ៊ុនសែនគាត់គម្រាមអីវាទៅមិនរួចទេវាទៅមិនរួចទេច្រកផ្លាស់ប្ដូរនៅស្រុកខ្មែរមានតែមួយបងប្អូនឆ្លើយមើលស្ដាប់ show ខ្ញុំយូរបងប្អូនដឹងហើយអ្នកណាដូរស្រុកខ្មែរបានបងប្អូនមុំដឹងហើយលើកលែងតែខួបបោខួបពីងមុខសត់បងប្អូនដឹងហើយវាមានខ្មែរណាមកងើបអីទៀតអត់ទេណាហើយខ្មែរដាក់ប្រែកអស់ហើយដាក់ប្រែកអស់ហើយនិយាយចេះដល់ពេលទៅធ្វើអញ្ចោះណាលើអត់មានទេអត់មានទេដូច្នេះរឿងគំរាមអីណាណាអារឿងគំរាមរឿងអីហ្នឹងគ្មានប្រយោជន៍រាន់តែធ្វើឲ្យប្រជាជនហ្នឹងលោកបាក់ស្បាតថែមទេអញ្ចឹងបានអ្វីដែលវាកើតឡើងនៅបង់ឡាដេសហ្នឹងវាអត់ឆ្លោះបញ្ចាំងនឹងកម្ពុជាទេថានេះព័ត៌មានណាទេណានឹងខ្ញុំនិយាយត្រង់ត្រង់ថាអារឿងគម្រាមរឿងអីបោះហ៊ុនសែនបោះហ៊ុនម៉ាណែតហ្នឹងហ៊ុនម៉ាណែតគាត់គ្រាន់តែជាសាក់សេករបស់កសែនទេគាត់គ្មាន experience ជាមួយនឹងអា Cambodian politics ទេ he is totally naked មានន័យថាស្រាតសុទ្ធគ្មានទេអញ្ចឹងនិយាយទៅអើកុំឲ្យដូចបង់ឡាដេសគ្មានបង់ឡាដេសទេនៅកម្ពុជាមានតែយៀកណាមបេះតែយៀកណាមបេះមកហើយម៉ណែតក៏អត់សល់ហើយសែនក៏អត់សល់តែឲ្យតែយៀកណាមបេះវាអត់មានបង់ឡាដេសទេនៅស្រុកខ្មែរអត់មានទេ there is no such a thing ប៉ុន្តែម៉ណែតគ្មាន political experience នេះខ្ញុំប្រាប់ត្រង់តែអត់មានទេជាភេរដ្ឋជាសັດសេកតែនិយាយតាមពុកទេណាកុំមកឆ្លប់បញ្ចាំងរឿងបង់ឡាដេសអីអត់ទេ
អត់មានទេគ្មានទេធម្មតាអត់មានទេអារឿងនេះណាដូចឧទាហរណ៍ថា CLV 4ខេត្តប្រងធ្វើបាតកម្មឧទាហរណ៍តែក្មួយកំសក់គាត់និយាយក្មួយកំសក់គាត់នៅណាមិនដឹងនៅណាផងគាត់នៅហ្វាំងឡង់គាត់នៅន័រវេគឺខ្ញុំមិនដឹងដែរណាខ្ញុំអត់ដឹងទេអានោះគ្រាន់តែជាទស្សនវិភាគទេវាអត់មានទេអារឿងបាតកម្មអីណាអីដូចម្នាក់និយាយថាអូគេបាញ់មកឲ្យអីស៊ូស្លាប់អីគ្មានមានតែខ្ញុំស្គាល់ខ្មែរច្បាស់ខ្ញុំស្គាល់ខ្មែរច្បាស់ខ្ញុំសង្កេតមើលអស់ហើយខ្ញុំសង្កេតមើលអស់ហើយខ្ញុំចំណាយពេលស្វែងយល់អស់ហើយម្នាក់នេះមិនដែលនឹងបានយកចិត្តទុកដាក់នឹងរឿងនយោបាយផងរៀនចាប់ឲ្យត្រឡប់ទៅស្រុកវិញដើរទៅលេងទេសបាយរហូតសំបីតកាន់កងតបនឹងក៏រៀបកងតបមិនជាដែរកងតបនឹងមានជាណាមិនឃើញទេកងតបនៅអដែលណាអដែលទៅស្អីហាឡើងមកក៏អដែលអានេះនិយាយឲ្យឃើញ there is no accomplishment តាល់តែខំប្រឹងធ្វើបើមិនខំប្រឹងធ្វើទេសំបីតនិយាយឥឡូវនេះមិនណែនិយាយចាញ់មកធ្វើដៃចេះចាញ់មកធ្វើដៃចេះធ្វើតាមពុកបើមិនជឿទេយកវីដេអូតសែនឲ្យដាក់តណាក់ដាក់តណែតហើយនឹងតសែនទឹមគ្នាខ្ញុំវាអត់មានបច្ចេកទេសនឹងបង្ហាញអាវីដេអូហ្នឹងណែតនេះធ្វើតតាមពុកទេបៃធ្វើចេះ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 ពេលនិយាយខំប្រឹងធ្វើចេះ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 ធ្វើតាមគ្នាតតែអាហ្នឹងស្ទីលតសែនណែតហ្នឹងកូពីតស្ទីលតសែនហ្នឹងមកអាធ្វើដៃចេះចេះហ្នឹងអាហ្នឹងធ្វើដៃទៅមានតែនេះណាអា characteristic ហ្នឹងអា theme ហ្នឹងអា copy from his father he doesn't have capacity to comprehend the issue អត់មានទេអត់មានទេណាវាតល់តែកែអូខេតើមើលរកដាក់វីដេអូនឹងទៅគ្នាហ្នឹង mimic after one another copying from his daddy ណាហើយខុនសែនស្ទីលគាត់ហ្នឹងគឺថាគាត់ធ្វើមុខមមអញ្ចឹងទៅហើយគាត់ធ្វើដៃអញ្ចឹងទៅគឺថាអេមបកគាត់មែនអេមបកគាត់មែនណាប៉ុន្តែមុខខុនសែនហើយនឹងមុខខុនម៉ណៃវាខុសគ្នាតែសែនគាត់និយាយទៅគាត់មាន power គាត់ហើយត្នែតគាត់និយាយទៅអត់ powerយល់ទេវាអត់ power ណាហើយអារឿង off script នេះអារឿង off script នេះតែសែន style គាត់អញ្ចឹងហើយគាត់មិនដែលនិយាយសាររបស់គាត់ហ្នឹងដោយមើលអាពងដែលចាច់មកទេគឺគាត់និយាយហើយគាត់បែកហើយពីព្រោះអីគាត់ចង់និយាយឲ្យបានច្រើនហើយម្នាក់នេះខំប្រឹងនិយាយឲ្យបានវែងប៉ុន្តែសិតតែ copy តាមគ្នាទេអាហ្នឹងខ្ញុំនិយាយត្រង់ត្រង់ខ្ញុំឃើញអញ្ចឹងណាបាទអាហ្នឹងគឺដូចនេះហើយអញ្ចឹងវាអត់មានទេណាបងប្អូនអារឿងបង់ឡាដេសអីរឿងអីណាអីអីអត់មានទេគាត់នឹងគម្រាមប្រជាជនចោលប្រជាជនអត់មានទៅរំខានអីទេចុះរឿងរាជការគណៈបកប្រជាជន CPP នេះវាមានបញ្ហាមានបញ្ហារបស់ខ្លួនឯងនេះគឺបញ្ហាពួយអាលុកហ្នឹងតែប៉ុណ្្នឹងទេអាហ្នឹងខ្ញុំជំរាបរឿងហ្នឹងមួយគណៈអាប់ដេតរឿងហ្នឹងជូនណាបាទវាអត់មានបង់ឡាដេសនៅកម្ពុជាទេណាវាអត់មានណាវាអត់មានវាអត់មានបង់ឡាដេសនៅកម្ពុជាទេវាអត់មានទេមិនបាច់ហ៊ុនម៉ាណែតអីមកគម្រាមប្រជាជនខ្មែរអីទេមិនបាច់ហាមអីទេវាអត់មានទេលោកហ៊ុនម៉ាណែតអើយអត់មានទេសម្ដេចអើយអត់មានទេកុំហ៊ាននិយាយតាមពុកណាអត់មានណាហ៊ានទៅប្រឆាំងនឹងណាប្រជាជនទេអញ្ចឹងហើយបានដូចខ្ញុំដូចអីនេះកុំប្រកាន់ខ្ញុំខ្ញុំមិនដែលប្រឆាំងទេខ្ញុំនិយាយបន្តិចបន្តួចតែប៉ុណ្្នឹងទេណា
អញ្ចឹងទិដ្ឋភាពដែលកើតឡើងនៅបង់ឡាដេសហើយនឹងទិដ្ឋភាពដែលកើតឡើងនៅកម្ពុជាគឺអត់មានជាប់តកតងគ្នាទេនឹងទី1ណានឹងទី1អូខេនឹងទី1ទី2បញ្ហារបស់ CPP គឺពួយអាលុកពួយអាលុកនឹងទៅដល់ពេលណាខ្ញុំដឹងទេខ្ញុំអត់ដឹងទេតែបញ្ហាហ្នឹងគឺបញ្ហាតែពួយអាលុកទេ corruption mismanagement decadency in administrative structure អាហ្នឹងមានប៉ុន្តែឲ្យវាទៅជាបញ្ហាស្អីវាអត់មានទេបាទវាអត់មានទេអាហ្នឹងចំណែកណាបងប្អូនរឿងបង់ឡាដេសហើយហ្នឹងកម្ពុជាគឺ there is no point of comparison អ្នកណាលើកមកនិយាយហ្នឹងគាត់ណាលើកមកទេដូចហ៊ុនម៉ាណែតលើកមកគាត់ណាលើកមកទេ he doesn't have a clue អំពីគេដឹងអំពីភាពប្រហាក់ប្រហែលគ្នារវាងសង្គមទាល់តែគេដឹងសង្គមការរបស់ប្រទេសនីមួយនីមួយខ្មែរណាតាំងពីសម័យ1942ដែលកុម្មុយនីសវារចនាថាសង្គ្រាមឆាប់ណានៅពេលដែលសូរ៉ាតេបារាំងចាប់លោកអាចារ្យហែមជៀវហើយព្រឹត្តិការណ៍ខែឬកក្ដាឆ្នាំ1942វាកើតឡើងជំនាន់ហ្នឹងហើយពួកកុម្មុយនីសគេរចនារឿងហ្នឹងថាជាសង្គ្រាមឆាប់អត់មានទេពេលហ្នឹងប៉ាទីសង់បារាំងគាត់វាវាយមកប្រើភ្លាមខ្មែររត់អស់ខ្មែររត់អស់ដូចជាព្រឹត្តិការណ៍ភូមិដេរឆានក្រាំងលាវកំពង់ឆ្នាំងអញ្ចឹងណារឿងនឹងដោយសារក្លៀនបាយទេដោយសារក្លៀនបាយទេព្រោះក្លៀនបាយដល់ហើយក៏វាមកប្រាវនឹងទៅក៏អាបាដេនឹងវាស្លាប់ទៅតែព្រឹត្តិការណ៍នៅក្រាំងលាវហ្នឹងណាដែលក្រោយមកស្ដាច់ស៊ីសវត្តបំពេញចាត់ប្រាំងក៏កែឈ្មោះ